Ok សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំមានវីដេអូមួយដែលតាក់ទងជាមួយនឹងភាសាអង់គ្លេសហើយអូខេនៅក្នុងថ្ងៃនេះដែរគឺខ្ញុំលើកយកចំណងជើងថា yet អ្នកទាំងអស់គ្នាមើលទៅពាក្យថា yet តើគេប្រើប្រាស់ពាក្យ yet នេះនៅពេលណាហើយប្រើជាមួយនឹងប្រយោគបដិសេធឬក៏ប្រយោគសំណួរឬក៏ប្រយោគធម្មតាទូទៅយ៉ាងម៉េចខ្លះអូខេមុននឹងខ្ញុំអធិប្បាយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់ពាក្យថា yet នេះជាមុនសិនពាក្យថា yet នេះគឺជាពាក្យដែលប្រែថាដែលមានន័យថាឬនៅឬក៏នៅឡើយទេនេះគឺជាការប្រែរបស់ពាក្យនេះអ្នកទាំងអស់គ្នាហើយណាមួយវាគឺប្រើបានទៅតាមប្រយោគរបស់វាឥឡូវអ្នកទាំងអស់គ្នាមើលទៅក្នុងនេះគឺខ្ញុំលើកយកមកពីតាក់ទងជាមួយនឹងប្រធានជាការចោទជាសំណួរជាមួយនឹងបដិសេធអ្នកទាំងអស់គ្នាអូខេមុននឹងខ្ញុំអធិប្បាយទាំងអស់នេះគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទៅមើលការប្រើប្រាស់ជាមួយនឹងប្រយោគជាសំណួរសិនការចោទជាសំណួរជាទូទៅការចោទជាសំណួរគឺយើងត្រូវប្រើជាមួយ have ជាមួយនឹង has ទាំងពីរនេះប៉ុន្តែអ្នកទាំងអស់គ្នាត្រូវមើលពាក្យជាប្រធានសិនបើសិនជាអ្នកទាំងអស់គ្នាឃើញពាក្យថា I you we they ឬអ្នកទាំងអស់គ្នាអាចនិយាយបានថា plural ក៏បានដែរអ្នកទាំងអស់គ្នាពាក្យនេះអ្នកទាំងអស់គ្នាត្រូវប្រើជាមួយនឹង have បន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែប្រើពាក្យឬក៏ជាពាក្យកិរិយាសព្ទទី3ឧទាហរណ៍ថាពាក្យថា see saw seen អ្នកទាំងអស់គ្នាពាក្យថា see verb គឺជាកិរិយាទី1 saw កិរិយាទី2បន្ទាប់មក seen គឺជាកិរិយាទី3នេះហើយគឺជា verb ទី3អ្នកទាំងអស់គ្នាគ្រាន់តែយកពាក្យទី3នឹងមកបន្ទាប់មកអ្នកទាំងអស់គ្នាពាក្យថា yet នេះគឺចូលចិត្តនៅខាងចុងប្រយោគអ្នកទាំងអស់គ្នាឬក៏នៅខាងក្រោយប្រយោគអូខេអ្នកទាំងអស់គ្នាយល់នៅក្នុងប្រយោគសំណួរហើយឥឡូវយើងមកមើលតាក់ទងជាមួយនឹង negative sentence អូខេអ្នកទាំងអស់គ្នាត្រូវប្រើជាមួយI we you they នេះជាមួយនឹងពាក្យថា haven't ឬក៏ have not ដូចគ្នាអ្នកទាំងអស់គ្នាពីរនេះគ្រាន់តែគេសរសេរជាទម្រង់កាត់បន្ទាប់មកយើងបូកជាមួយនឹងកិរិយាសព្ទទី3មកបន្ទាប់មក yet គឺនៅខាងក្រោយដូចគ្នាអ្នកទាំងអស់គ្នា he she it នេះក៏ដូចគ្នាអ្នកទាំងអស់គ្នាប៉ុន្តែយើងប្រើជាមួយនឹង has not និង hasn't ដូចគ្នាអ្នកទាំងអស់គ្នាបន្ទាប់មកយើងប្រើជាមួយនឹង verb ទី3 verb ទី3ដែលហៅជាភាសាអង់គ្លេសគេហៅថា past participle នឹងឯងអ្នកទាំងអស់គ្នាឥឡូវយើងមកមើលជាមួយនឹងពាក្យជាសំណួរជាមួយនឹងចម្លើយជាប្រយោគបដិសេធអ្នកទាំងអស់គ្នាឥឡូវយើងមកមើលនេះ Have you seen the movie yet Have you seen the movie yet អូខេពាក្យនេះឬក៏ជាប្រយោគនេះគឺខ្ញុំមិនចាំបាច់បកប្រែជាភាសាអង់គ្លេសឲ្យអ្នកទាំងអស់គ្នាក៏បានដែរខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រហែលជាបានយល់ហើយប៉ុន្តែគ្រាន់តែចង់បញ្យល់បន្ថែមជាមួយនឹងពាក្យឬក៏ការប្រើប្រាស់ជាមួយនឹងពាក្យ yet តែប៉ុណ្ណោះអ្នកទាំងអស់គ្នាខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងយល់អូខេហើយចម្លើយរបស់វាគឺ I haven't seen the movie yet I haven't seen the movie yet អូខេឧទាហរណ៍ទី2 Have they come in yet Have they come in yet They haven't come in yet They haven't come in yet Has she found the cat yet Has he found the cat yet He hasn't found the cat yet He hasn't found the cat yet Has she cooked dinner yet Has she cooked dinner yet She hasn't cooked dinner yet She hasn't cooked dinner yet អូខេអ្នកទាំងអស់គ្នាថ្ងៃនេះគឺមានតែប៉ុណ្ណឹងតាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យថា yet ជាទូទៅគឺគេប្រើជាមួយនឹងប្រយោគជាសំណួរជាមួយនឹងប្រយោគជាបដិសេធអ្នកទាំងអស់គ្នាហើយមួយវិញទៀតគឺគេប្រើជាទម្រង់អនាគតជាទម្រង់អនាគតអូខេ
សង្ឃឹមថាវីដេអូនេះនឹងអាចជួយឲ្យអ្នកទាំងអស់គ្នាយល់កាន់តែច្បាស់ជាមួយនឹងការប្រើប្រាស់ជាមួយពាក្យ yet ហើយបើសិនជាការអធិប្បាយរបស់ខ្ញុំមានត្រង់ណាដែលមិនបានខ្វះខ្វាយឬក៏មិនបានច្បាស់លាស់អីអ្នកទាំងអស់គ្នាអាច comment ពាក្យនៅជាសំណួរជាមួយនឹងការsuggest ជាមួយនឹងមេរៀនថ្មីៗនៅខាងក្រោមបានអូខេសម្រាប់វីដេអូនេះខ្ញុំសូមចប់តែប៉ុណ្ណេះសិនសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយទៀតអូខេជម្រាបលាអ្នកនរគ្នាត្រឹមតែប៉ុណ្ណេះសិនជួបគ្នានៅវីដេអូថ្មីទៀត